Good morning អ្នកទាំងអស់គ្នាថ្ងៃនេះយើងធ្វើដំណើរទៅស្រុកទៀតហើយទៅជាមួយខ្ញុំទាំងអស់គ្នា Let's go កាន់មកដល់នេះទេសភាពពិតជាស្អាតមែនហើយចូល Amazon នេះដល់កន្លែងនេះឃើញអាប៉ែមួយនោះជីច្រាស់ហើយក៏ play ឯងទៀត យីកូនកូនគិតអីកូនអូទេសភាពនៅកន្លែងគេពិតជាស្អាតมันអាចដកចិត្តបាន អូនឯងកពូស្គាល់51មូលហេតុដែលខ្ញុំនៅតែគ្រប់គ្រងសេវាកម្មនៅ PTT មកពីបុគ្គលិកទាំងអស់នៅ PTT គឺជាជនជាតិខ្មែរយើងទេដូច្នេះយើងនៅតែគ្រប់គ្រងនិងប្រើប្រាស់សេវាកម្មដើម្បីការងាររបស់ពួកគាត់ទាំងអស់គ្នាអរគុណ។